ោះបងប្អូនមកស្ដាប់ការលើកឡើងរបស់គ្រូបង្គោលជំនឿជាតិអង់គ្លេស Great Southgate មុនប៉ះអេស្ប៉ាញក្នុងវគ្គផ្ដាច់ព្រាត់ Euro 2024នៅថ្ងៃអាទិត្យទី14កក្កដាខ្ញុំក៏នឹងនិយាយពាក់ព័ន្ធទៅនឹងដំណឹងដោះដូរកីឡាករផងដែរ Man U ទិញបានខ្សែប្រយុទ្ធថ្មីម្នាក់ហើយហើយខ្សែការពារថ្មីម្នាក់ទៀតកំពុងចិត្តមកដល់ហើយ Man U ក៏បានលក់ដាច់ខ្សែបម្រើម្នាក់ផងដែរសុទ្ធតែហូឡង់រួមជាមួយដំណឹងដោះដូរកីឡាករគួរឲ្យចាប់អារម្មណ៍មួយចំនួនទៀតបាទបងប្អូនអ្នកតាមដានព្រឹត្តិការណ៍ Euro 2024បានមើលឃើញហើយថាក្រុមណាលេងយ៉ាងម៉េចក្រុមណាលេងយ៉ាងម៉េចបើនិយាយអំពីសាច់បាល់គ្មានក្រុមណាលេងល្អជាងអេស្ប៉ាញទេសូម្បីតែគ្រូបង្វឹកអង់គ្លេសលោក Southgate ក៏បាននិយាយដែរថាអេស្ប៉ាញគឺជាក្រុមល្អបំផុតនៅក្នុងព្រឹត្តិការណ៍ Euro 2024នេះមើលតាមអ្វីដែលអេស្ប៉ាញបានបង្ហាញលទ្ធផលដែលអេស្ប៉ាញទទួលបានអេស្ប៉ាញជាក្រុមល្អជាងគេ The best team លោក Gareth Southgate ក៏និយាយអញ្ចឹងហើយនៅក្នុងវគ្គផ្ដាច់ព្រាត់ថ្ងៃទី14កក្កដាលោក Southgate បាននិយាយថាអេស្ប៉ាញជាក្រុមដែលមានប្រៀបឈ្នះជាងអង់គ្លេសអេស្ប៉ាញ Rally the favorites to win the tournament គាត់និយាយយ៉ាងដូច្នេះលោក Southgate បានលើកឡើងថាអង់គ្លេសបើចង់ឈ្នះអេស្ប៉ាញត្រូវលេងតាមតាក់ទិចឲ្យបានល្អឥតខ្ចោះ Tactically perfect ទើបអាចយកឈ្នះអេស្ប៉ាញបានប៉ុន្តែទន្ទឹមគ្នានេះយើងដឹងស្រាប់ហើយថាការធ្វើអ្វីមួយក៏ដោយឲ្យល្អឥតខ្ចោះ100% គឺវាមិនមែនជារឿងងាយស្រួលធ្វើទេបាទដូច្នេះនេះគឺជាការក្រើនរំលឹករបស់គ្រូជំនាញអង់គ្លេសទៅដល់កីឡាកររបស់លោកដើម្បីឲ្យត្រៀមលក្ខណៈឲ្យបានល្អបើចង់យកឈ្នះអេស្ប៉ាញតាល់តែ tactically perfect តាល់តែលេងតាមតាក់ទិចឲ្យបានល្អឥតខ្ចោះហើយជាមួយគ្នានេះអេស្ប៉ាញក៏បានសម្រាកច្រើនជាងអង់គ្លេសមួយថ្ងៃដែរព្រោះអេស្ប៉ាញលេងវគ្គពាក់កណ្ដាលប្រព្រឹត្តជាមួយបារាំងនោះមួយថ្ងៃមុនអង់គ្លេសប៉ះហូឡង់ជាចំណុចមានប្រៀបមួយនៅក្នុងបច្ចេកទេសបាល់ទាត់បានហើយសម្រាប់លោក Gareth Southgate នេះដែរបើទោះបីជាមានការរីកគន់គាត់ច្រើនប៉ុន្តែមើលទៅលទ្ធផលបាទតាំងពី2018មកលោក Southgate បាននាំអង់គ្លេសឡើងដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ចំនួន3ដងក្នុង4ព្រឹត្តិការណ៍ធំធំ World Cup 2018ឡើងដល់ពាក់កណ្ដាលផ្ដាច់ព្រាត់គាត់នៅអត់បានពានទេ Euro 2020ឡើងដល់វគ្គផ្ដាច់ព្រាត់តែអត់បានពានដែរ World Cup 2022បានត្រឹម8ក្រុមចុងក្រោយទេឥឡូវនេះ Euro 2024ឡើងដល់ផ្ដាច់ព្រាត់ទៀតបាទអញ្ចឹងជាសមិទ្ធផលមួយគួរឲ្យសរសើរគាត់ដែរអង់គ្លេសកម្រិតយុវជនធ្លាប់បានលើកពានធំធំច្រើនលើកពាន World Cup លើកពានអឺរ៉ុបប៉ុន្តែកម្រិតក្រុមធំធ្លាប់លើកពានខ្នាតធំតែម្ដងគត់គឺ FIFA World Cup 1966អង់គ្លេសធ្លាប់បានឡើងដល់វគ្គផ្ដាច់ព្រាត់ច្រើនតែនៅលើទឹកដីខ្លួនឯងលើកនេះគឺជាលើកដំបូងដែលអង់គ្លេសឡើងដល់វគ្គផ្ដាច់ព្រាត់ក្នុងពានរង្វាន់ខ្នាតធំដែលលេងនៅក្រៅប្រទេសចឹងលោក Alan Shearer ដែលជាអតីតប្រធានក្រុមជម្រើសជាតិអង់គ្លេសមួយរូបនិងបច្ចុប្បន្នជាអ្នកវិភាគគាត់បាននិយាយថាជាសំណាងមួយដែរដែលគាត់ឈានចូលអាយុ50ឆ្នាំហើយទំនងបានឃើញអង់គ្លេសឡើងដល់វគ្គផ្ដាច់ព្រាត់ពានខ្នាតធំលើកដំបូងផ្ទាល់ភ្នែកគាត់គឺក្នុងព្រឹត្តិការណ៍ Euro 2020បាទឥឡូវនេះឡើងដល់ផ្ដាច់ព្រាត់ម្ដងទៀតគាត់សង្ឃឹមថាលើកនេះនឹងខុសពីវគ្គផ្ដាច់ព្រាត់2020ព្រោះថាវគ្គផ្ដាច់ព្រាត់2020អង់គ្លេសបានចាញ់អ៊ីតាលីដោយបាល់ penalty កាត់សេចក្តី 3-2 បន្ទាប់ពីស្មើគ្នា 1-1 ក្នុងរយៈពេល120នាទីចឹងលើកនេះគាត់សង្ឃឹមថាអង់គ្លេសនឹងមាន different ending បាទនឹងមានទីបញ្ចប់ដែលខុសពីព្រឹត្តិការណ៍ផ្ដាច់ព្រាត់យូរ៉ូលើកមុនបាទខុសពីលើកមុនមានន័យថាគាត់សង្ឃឹមថាលើកពានម្ដងចោះលើកនេះព្រោះអីលើកមុនចាញ់បាទចាញ់ penalty អ៊ីតាលីកាលនោះសាន់ឆូសាកា Rashford penalty អត់ចូលទាំងអស់ប៉ុន្តែនៅក្នុងព្រឹត្តិការណ៍ Euro 2024នេះសាកាជាអ្នកសាងគុណសម្បត្តិធំដែរដូចជាការសុតចុងម៉ងតាមស្មើពីក្រៅប្រអប់យ៉ាងស្អាតក្នុងវគ្គ8ក្រុមចុងក្រោយទល់នឹងស្វីសក៏ដូចជាការសុតពេណាល់ទីចូលផងដែរ
បាទខ្ញុំសូមនិយាយពីការដោះដូរកីឡាករវិញម្ដង Manchester United ឈានដល់ការព្រមព្រៀងទិញបានជាផ្លូវការហើយខ្សែប្រយុទ្ធវ័យក្មេងជម្រើសជាតិហូឡង់ Joshua Zirkzee ពីបូលូញ៉ាដោយបង់ផ្ដាច់កុងត្រាតម្លៃ 33.7 លានផោនបាទផ្ដាច់ release clause របស់ Zirkzee ពីបូលូញ៉ានេះបើតាម BBC តែបើតាម Sky Sport វិញបានរាយការណ៍ថាតម្លៃសរុបគឺកើនដល់ជាង35លានផោនឯណោះZirkzee ជាសមាជិកម្នាក់នៃជម្រើសជាតិហូឡង់នៅយូរ៉ូ2024នេះដំបូងឡើយអត់ជាប់ក្នុងបញ្ជីចុងក្រោយទេតែបន្ទាប់ពីរបួស Frankie De Jong និង Kop Winner បាទលោក Ronald Koeman ក៏បានបញ្ចូល Zirkzee ក្នុងបញ្ជីទៅយូរ៉ូនៅអាល្លឺម៉ង់ហើយ Zirkzee បានចូលលេង2ដងដោយបដូរចូលក្នុងការប្រកួតវគ្គ8ក្រុមចុងក្រោយនិងវគ្គពាក់កណ្ដាលឯកព្រាត់ប៉ុន្តែសរុបទៅគឺលេងបានតែ4នាទីទេនៅយូរ៉ូ2024នេះZirkzee បានចូលរួមបាយែនម្យឺនិកក្នុងឆ្នាំ2017ហើយកាលពី2022គេបានផ្ទេរទៅបូលូញ៉ាដោយបាយែនម្យឺនិកបានចងលក្ខខណ្ឌចែកភាគរយ 50% ពីការលក់ Zirkzee ក្នុងពេលអនាគតអញ្ចឹងបូលូញ៉ានឹងបាន 50% បាយែនម្យឺនិកបាន 50% ពីតម្លៃខ្លួនដែល Manchester United ទិញ Zirkzee ប្រដៅកាលមុនគេលេងឲ្យបូលូញ៉ា37លើកនិងរកបាន12គ្រាប់រួមចំណែកជួយបូលូញ៉ាបានកៅអីលេង UEFA Champions League 2024-2025បូលូញ៉ាទិញ Zirkzee ពីបាយែនម្យឺនិកក្នុងឆ្នាំ2022តម្លៃត្រឹមតែ 7.15 លានផោនប៉ុណ្ណោះឥឡូវនេះលោកឲ្យ Man U បាន 33.7 លានផោនផ្ដាច់កុងត្រាហើយបើតាម Sky Sport គឺជាង35លានផោនឯណោះ Manchester United បច្ចុប្បន្ននេះបើនិយាយអំពីម្ចាស់ក្លឹបសត្វតែជាមហាសទ្ធិលុយមិនខ្វះទេប៉ុន្តែនៅក្នុងការចាយវាយក្នុងដំណើរការបាល់ទាត់គេមានច្បាប់ Financial Fair Play ផងគេមានច្បាប់ Profit and Sustainability Rule ផងដែលកំណត់ការចាយវារបស់ក្លឹបនីមួយៗហ្នឹងមិនអោយលើសលួសពេកហួសពីចំណូលទេក្នុងរយៈពេល3ឆ្នាំអោយខាតសរុបយ៉ាងច្រើន105លានផោនប៉ុណ្ណោះអញ្ចឹងនៅពេលដែលក្លឹបណាមួយចាយខាតច្រើនក្នុងរដូវកាលមុនៗហើយឆ្នាំបន្តមកមិនអាចចាយខ្ជិះខ្ជាតាមទៅចិត្តបានទៀតទេអញ្ចឹងMan Uបច្ចុប្បន្ននេះកំពុងមានការលំបាកក្នុងការចាយវាយមានលុយហើយប៉ុន្តែមិនអាចចាយខ្ជិះខ្ជាតាមចិត្តចង់បានទេអញ្ចឹងក្នុងការចរចាទិញកីឡាករMan Uកំពុងតែប្រឹងប្រែងមិនសូវហ៊ានឲ្យតម្លៃខ្ពស់ខ្ពស់ដូចពីមុនទេហើយពេលចរចាត្រូវរើហើយការបង់ប្រាក់ឲ្យនោះក៏បង់ជាដំណាក់កាលបន្តិចម្ដងដែរហើយបើតាម Sky Sport ដែរបាក់ខ្សែការពារកណ្ដាលជម្រើសជាតិហូឡង់ Matthijs de Ligt ចង់មកជួប Manchester United ហើយការចរចារវាង Man U ជាមួយនឹងបាយែនម្យឺនិកហ្នឹងគឺជិតត្រូវរើគ្នាហើយបាយែនម្យឺនិកទារថ្លៃ 38.7 លានផោនឬក៏50លានអឺរ៉ូពីការលក់ de Ligt ឲ្យ Man Uបាទសត្វទៅហូឡង់ Zirkzee ក៏ហូឡង់ De Ligt ក៏ហូឡង់អ្នកចាត់ការក៏ហូឡង់ដែរគឺលោក Edison Hag ហើយឥឡូវនេះលោក Ruud van Nistelrooy ដែលជាអតីតខ្សែប្រយុទ្ធឆ្នើមហូឡង់និង Man U ក៏ជាសមាជិកថ្មីរបស់ Man U ដែរក្នុងនាមជាផ្នែកមួយនៃគ្រូបង្វឹករបស់ Man U បាទតែក៏មិនមែនមានតែចូលទេចាញ់ក៏មានដែរហូឡង់ចាញ់ពី Man U ផ្លូវការហើយគឺខ្សែបំរើ Donny van de Beek វ័យ27ឆ្នាំដែល Man U បានទិញពី Ajax ក្នុងតម្លៃ35លានផោនកាលពីឆ្នាំ2020ឥឡូវនេះ Man U លក់ដាច់ទៅឲ្យ Girona ក្លឹបនៅ La Liga ស្ប៉ាញក្នុងតម្លៃបឋមត្រឹមតែ4,26,000ផោនប៉ុណ្ណោះប៉ុន្តែ Man U បានដាក់លក្ខខណ្ឌផ្សេងៗទៀតដែលតម្លៃសរុបអាចកើនដល់ 7.66 លានផោនGirona នឹងលេង Champions League ដែរក្នុងរដូវកាលថ្មី 2024-25 តាំងពីចូលរួម Man U ក្នុងឆ្នាំ 2020 Van de Beek បានលេងឲ្យ Man U សរុបតែ62លើកនិងរកបាន2គ្រាប់គេក៏ធ្លាប់បានលេងឲ្យ Everton ក្រោមលក្ខខណ្ឌខ្ចីនិងនៅ Frankfurt ពាក់កណ្ដាលទី2នៅរដូវកាលមុនក្រោមលក្ខខណ្ឌខ្ចីដូចគ្នាបាទពាក់ព័ន្ធទៅនឹង Man U ដែរសារព័ត៌មានអេគីបបារាំងរាយការណ៍ថាក្លឹប Arabi Saudit Al Ittihad កំពុងចរចាជាមួយ Casemiro ដើម្បីទិញ Casemiro ពី Man U ទៅ Arabi Saudit ព្រោះថា Man U បើកចំហក្នុងការលក់កីឡាកររបស់ពួកគាត់សឹងតែទាំងអស់ដើម្បីរុះរើកែតម្រង់ក្រុមឡើងវិញឲ្យក្លាយជាក្រុមដែលមានកម្រិតសមត្ថភាពប្រកួតប្រជ
ែងជាមួយនឹងក្លឹបយក្សយក្សនៅលើពិភពលោកឡើងវិញនិងចង់នៅទីកំពូលនៃពិភពបាល់ទាត់ពិភពលោកឡើងវិញបាទខ្ញុំសូមជម្រាបជូនប៉ុណ្ណឹងសិនហើយសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះនិងសូមអរគុណដល់ Fafam 138អ្នកជួយចាត់ការកំសាន្តអនឡាញចូលចិត្តផ្សងសំណាង Fafam 138ធានាទំនុកចិត្តសុខភាពសាច់ប្រាក់ 100% ដកប្រាក់ដាក់ប្រាក់ដោយខ្លួនឯង